សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាអាមេរិកអាចនឹងអស់ធនធានក្នុងសង្គ្រាមជាមួយចិននៅតំបន់ប៉ាស៊ីហ្វិកយោងតាមប្រភពសារព័ត៌មានស្ពុតនិកដែលបានដកស្រង់ពីសារព័ត៌មានដឺថៃមដោយស្រង់សម្ដីមន្ត្រីការពារប្រទេសអាមេរិកដែលមិនបានចេញឈ្មោះនិយាយថា មន្ទីរបញ្ជាការអាចនឹងចាញ់សង្គ្រាមសមុទ្រជាមួយចិនបើសិនជាអាមេរិកផ្ទុះសង្គ្រាមនៅក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកក្នុងស្ថានភាពដែលកំពុងតែមានភាពតានតឹងកាន់ឡើងស្រាប់រវាងទីក្រុងប៉េកាំងនិងទីក្រុងវ៉ាស៊ីនតោនប្រភពទាំងនោះបានអះអាងដោយសម្អាងទៅលើកម្មវិធីកុំព្យូទ័រនៃល្បែងសង្គ្រាមរបស់ក្រសួងការពារជាតិអាមេរិកដោយក្នុងនោះរួមទាំងសង្គ្រាមមួយដែលធ្វើនៅក្នុងឆ្នាំ2030ដែលក្នុងកុំព្យូទ
ដោយរួមទាំងនាវាដឹកយន្តហោះនិងនាវាវាប្រហាររបស់ចិនផងដែរដែលនឹងត្រូវបានផលិតនិងចូលបម្រើការក្នុងឆ្នាំនោះប្រភពមួយបានអាហាងថាចិនឥឡូវនេះមានមីស៊ីលឆ្លងទ្វីបបាលីស្ទិកសម្រាប់វាយប្រហារនាវាចម្បាំងរយៈចម្ងាយឆ្ងាយនិងមានមីស៊ីលមហាលឿនជាងសំឡេងគឺលឿនជាងសំឡេងដល់ទៅ5ដងដែលអាចធ្វើឲ្យមានការខូចខាតនិងបាត់បង់ធនធានជាច្រើនទៅលើក្រុមនាវាចម្បាំងដឹកយន្តហោះអាមេរិកបើសិនជាសង្គ្រាមកើតឡើង ប្រភពដដែលនោះអាងថាដោយបាននិយាយត្រឹមតែការកើនឡើងជាបន្តបន្ទាប់នៃចំនួនមីស៊ីលរយៈចម្ងាយមធ្យមរបស់ទីក្រុងប៉េកាំងនោះអាមេរិកនឹងត្រូវប្រវេប្រវ៉ាតស៊ូណាទៅហើយក្នុងការរៀបរៀងទប់ទល់ការវាយលុកទុនទ្រានរបស់ចិនទៅលើកោះតៃវ៉ាន់ មូលដ្ឋានទ័ពរបស់អាមេរិកនៅលើកោះក្រមក្នុងតំបន់ប៉ាស៊ីហ្វិកនោះដែលជាកន្លែងឈរជើងរបស់យន្តហោះទំលាក់គ្រាប់បែកB2និងB52ជាយុទ្ធសាស្ត្រអាចនឹងស្ថិតក្នុងគ្រោះគំរាមកំហែងទាំងស្រុងការវាយដំឡៃនោះត្រូវបានបន្តនឹងលើកឡើងបន្ថែមដោយអ្នកស្រីបូនីក្លាសឺចាងវ៉ាងនៃគម្រោងស្ដីពីឥទ្ធិពលចិនរបស់មជ្ឈមណ្ឌលដែលមានមូលដ្ឋាននៅក្នុងទីក្រុងវ៉ាស៊ីនតោននិយាយថា ការធ្វើសង្គ្រាមនៅក្នុងកម្មវិធីកុំព្យូទ័រដែលគេធ្វើការប្រយុទ្ធនៅក្នុងសង្គ្រាមជាមួយចិនពីពេលនេះទៅរហូតដល់ឆ្នាំ2030នោះគឺសង្គ្រាមនេះមួយចាប់ដោយអាមេរិកជាអ្នកចាញ់អ្នកស្រីក្លាសឺបានបន្ថែមថានៅក្នុងក្រសួងការបរទេសនៅក្នុងមន្ទីរបញ្ចកោណនិងនៅក្នុងសេតាវីមានឥឡូវនេះប្រធានបទដែលកំពុងតែក្តៅគគុកនោះគឺទាក់ទងប្រទេសចិនដែលត្រូវគេមើលឃើញថាជាគ្រោះគំរាមកំហែងធំបំផុតរបស់អាមេរិកអ្នកស្រីបន្តថា យើងអាចសកម្មខ្លាំងណាស់ក្នុងអតីតកាលហើយឥឡូវនេះធ្វើឲ្យកោះក្រមដែលជាមូលដ្ឋានកងទ័ពយោធាអាមេរិកស្ថិតនៅក្នុងចម្ងាយដែលមីស៊ីលបាលីស្ទិករបស់ចិនបាញ់ដល់ដូច្នេះអាមេរិកនឹងទទួលរងនៅការវាយប្រហារបើសិនជាមានទំនាស់មែនប្រភពមួយបានលើកឡើងថារដ្ឋមន្ត្រីក្រសួងការពារប្រទេសអាមេរិកលោកម៉ាអេសភើ បានទទួលយកនៅសកម្មភាពទាំងអស់នៅលើកុំព្យូទ័រនៅក្នុងការវាយតម្លៃនេះហើយកំពុងតែធ្វើចំណាត់ការបន្ទាន់ដើម្បីកសាងសមត្ថភាពចាំបាច់នានារបស់អាមេរិកក្នុងការទប់ទល់ប្រទេសចិននិងរារាំងប្រទេសចិនមិនឲ្យធ្លាក់ទៅក្នុងការប្រឈមមុខធំធេងជាមួយអាមេរិក ការអះអាងទាំងនេះក៏បានលើកឡើងផងដែរបន្ទាប់ពីមន្ត្រីជាន់ខ្ពស់ផ្នែកបញ្ចេញព័ត៌មានរបស់ក្រសួងការពារជាតិគឺលោកជូណាថានហូសមែនបានបញ្ជាក់កាលពីថ្ងៃសៅរ៍ថា មន្ទីរបញ្ចកោណកំពុងតែអភិវឌ្ឍនៅអ្វីមួយដែលប្រធានាធិបតីដូណាល់ត្រាំហៅឈ្មោះថាមីស៊ីលស៊ុភើឌុភើដែលគាត់អះអាងថាលឿនជាងអ្វីដែលពួកគេមាននាពេលបច្ចុប្បន្នដល់7ដងកុំខ្វល់អាមេរិកនិងអ៊ីរ៉ង់អ្វីគ្នាទេគ្រាន់តែអួតអាងដាក់គ្នាប៉ុណ្ណោះមិនមែនតែឆ្នាំនោះទេគឺច្រើនឆ្នាំណាស់មកហើយដែលអាមេរិកនិងអ៊ីរ៉ង់មើលមុខគ្នាមិនសូវជាចំនោះទេចូលចិត្តសង្គ្រឹតថ្មីពាក់មុខយៈដាក់គ
Đôi chỉ Amrik anh càng thế, ba sân kìm tu mình bàn phần mặt ngay tế, Iran từ tù rộng cửa thật dạng đầm nằm hơi. Ai Iran có xịt tờ bình thế, A vô rồi bỏ Iran có xóm đầm mông thua ở Amrik chọc chắp phần bình nè. Nơi bị đại tiếng xóm khác ồn đặc nế, protest xinh ở tiết phải bụi bị cạp từ sân kìm lục lực tị bấy, hai khá có rốt từ tình A vô bị chân năng rô xí. Nâng khá tiết từ tình A vô bị Amrik. Chia thầm mấy bà đồng tiết ní, mê được nông cầm phù Iran, lúc Ayatollah Ali Khamenei, ban đi dây thái, con tọp Amrik nâng trực bàn bàn đánh tranh bì bà tế Iraq nâng Siri, trong bề phiệp tàn tăng rộng viên tì krong tế Heran nâng tì krong Washington, lăng cầm đại chí thầm mấy, bàn tọp bì lục Donald Trump này nôm ở con tọp Amrik bàn cầm tịch nêu vía, rư tục bà giúp Iran, đai thừa ở Sakamapip bằng con cửa thân nét,
រឺរំខានដល់នីវិជ្ជបងអាមេរិកនៅក្នុងតំបន់នេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មានរយទ័រនៅថ្ងៃច័ន្ទទី18ខែឧសភាឆ្នាំ2020លោកខាមីណេបានធ្វើការកត់សម្គាល់បែបនេះនៅក្នុងសន្ទរកថាមួយទៅកាន់និស្សិតអ៊ីរ៉ង់ចេញផ្សាយនៅលើគេហទំព័រតក្លួនរបស់លោកកាលពីថ្ងៃអាទិត្យម្សិលមិញ មេដឹកនាំកម្ពុជាអ៊ីរ៉ង់រូបនេះបានគូបញ្ជាក់យ៉ាងដូចនេះថាសកម្មភាពសហរដ្ឋអាមេរិកនៅក្នុងប្រទេសអាហ្វហ្គានីស្ថានអ៊ីរ៉ាក់និងស៊ីរីបានធ្វើឲ្យប្រទេសទាំងបីនេះស្អប់គ្នាទៅវិញទៅមកដូច្នេះកងទ័ពអាមេរិកមិនអាចបន្តឈរជើងនៅក្នុងប្រទេសអ៊ីរ៉ាក់និងស៊ីរីទៀតនោះទេហើយពួកគេត្រូវបានបណ្ដេញចេញពីតំបន់គួរជម្រាបថាការពីខែមេសាកន្លងទៅលោកដូណាល់ត្រាំបានណែនាំឲ្យកងទ័ពនាវាអាមេរិកបាញ់
mean Amrit, come out room can cut the brain to protect Venezuela. Jong Tam Prapup Sapor mean Al Jazeera, Tnati Dapram by Kells of Pioneer, Bandidang Tha, Rod Muntrey, Rosun Kabarte, Iran Kalpit Nayatut, Ban Pro mean Amrit, Champosa Kamapip, Dapungri Nivir Bokloon, Nokrong Samot Carabin, Nadam Bon American Dal, Dam Bayroom can cut the brain to buy Iran to out protect Venezuela. Jong Tam near VP on Pika, the Tinchun Prain Tam Samoni, Idang Tha, near Vier the Prain died out Tungit Prote Iran Pram Krung, that took the die Prain, that mean them lay rob sublin dollar, compung tat for them natch put the can prote Venezuela. No Knong Likan Muipnata can on Kaza project look Antonio Gutarez Tha, look Mohammed Javad Saris, Ban Promin Champusa Kamapip, Amrit Knoka, that Pungri near Vier Bokloon, no Knong Samot Carabin, that Bayroom Khan and Andrakum, how Bonka. ការរៀបរៀងជាច្រើនក្នុងការផ្ទៃឥន្ធនៈរបស់អ៊ីរ៉ង់ទៅឲ្យប្រទេសវេណេស៊ុយឡាគាត់បន្តថាសកម្មភាពបែបនោះគឺជារឿងខុសច្បាប់ហើយជាទម្រង់នៃចារកម្មសមុទ្រដោយលោកបន្ថែមថាអាមេរិកនឹងទទួលខុសត្រូវនៅផលវិបាកនានាដែលអាចកើតមាន មន្ត្រីកម្ពុជារបស់រដ្ឋបាលប្រធានាធិបតីដូណាល់ត្រាំបានប្រាប់សារព័ត៌មានកាលពីថ្ងៃប្រហស្សប្តាហ៍មុនថាអាមេរិកកំពុងតែពិចារណានៅវិធានការមួយចំនួនដើម្បីឆ្លើយតបទៅនឹងការដឹកប្រេងរបស់អ៊ីរ៉ង់ទៅឲ្យប្រទេសវេណេស៊ុយឡាដែលញោមញីដោយវិបត្តិសារព័ត៌មានហ្វាសញូរបស់ប្រទេសអ៊ីរ៉ង់បានរាយការណ៍កាលពីថ្ងៃសៅរ៍សប្តាហ៍មុនថានាវាចម្បាំងកងទ័ពអាមេរិកបួនគ្រឿងស្ថិតនៅក្នុងសមុទ្រការ៉ាបិនដែល
đất ẩn đến miền nằm lại giang hỏi nha có 65 kia 5 liên đô la. Nâng phát lật tập hòa sở điên khiến nây ẩn đến đã bán phá nhà tư bảo tế Venezuela nụ cư chìa chùm nguồn rô viên bảo tế tiếng phí. Đã tổ tư rôn cả đã cùng nếp đôi khiến phí Amerik. Hai cả đất chôn chôn ní. Có các làng cao phí mê đất nôm sang cung đi dùng rô bọc bảo tế Venezuela. Lúc Nicola Maduro, bán xoá xoá anh rốt chùm nuôi phí bảo tế Iran. Nông ca tổ tù bán nữ ẩn tình nế. Rứ có xa rật thiết kỳ mi chăm bách. Đảng bây xa ca mập hiếp chăm rãnh bệnh nê rộng trả rô bọc luôn. Nông cầm lòng phê miên ca khóa khát. Đại ní, chia sẻ nhà nơi vị bắt nơi dô bái nâng vị bắt xe thật kết. Còn bông tay nhóm nhí bảo tế Amerik là tăng. Đại phí môn, chỉ nế thọp hà lật bệnh đó thông bằng phốt nửa khu nông đâm bọn thuyết Amerik. Xong rạp bảo tế Iran các đất chân chôn bệnh. Cứ đồng năng ai mà số bái đang bây bắt lưu tới ai bảo tế đã còn bông tay dắp này xe thật kết nửa khu nông đâm bọn Amerik này. Hai cỏ chia các đã xong biết tới lưu Amerik vĩnh. Đại nửa khu nông ăn nát bảo tế này tới đây trăm. Còn bông tay thơ giúp tình yêu ca kiếp xong cắt bảo tế tăng bí ai bán chia tế bảo mà. Bọn tay giúp tự xa này. Nóm ai miên ca bảo chôn mục thầm mây môi cầm rật thèm tiết. Rồi viên xa thiên nạ rốt Islam Iran này. Nâng Amerik nửa khu nông đâm bọn chung giam mốt. Nâng nửa khu nông đâm bọn thông chứng này. Lúc khắp thêm đến kinh ra trả. Đại chi nhẹ vị phía. Nâng chi nhẹ tạm đàn cá đất bệnh tạm giam mốt này dây thả. Này cứ chỉ rương thầm mây xâm rắp mà nụ cực nìa. Hai ca bảo chôn mục bạp này. Dương mình toàn chú phì môn mục đôi chân này lâu. Nhiều viên tiên ơ đã bẹp bọn khu nông rừng này. Cứ chi rồi bọc trầm hồn đã can cặp đòi rốt Iran. Rư miên tùm nẹ tùm nông chỉ mùi rốt Iran. Hỏi bạc bọc trong tùm chiếc bảo tế Iran. Chắp tăng bì miên dụt tình yêu cá đã xâm biết từ lớp bảo tế Iran chắp ra một. Nâng chiếc bì xế chắp bì miên cá chắp chiếc bọn đó à xón. Nơi nơi viên đặc bình rồi bọc Iran mùi cường cá bì sắp ra một. Nơi khu nông chứa ra xa một chiếc bà ta. Nơi viên tiên nụ. Mình ách bạc bọc trong bảo tế xanh xanh tiết đòi nghi sử dụng nụ tê.
ក្រុមហ៊ុនទូរស័ព្ទចិនហូវ៉េនៅតែជាស្នូលនៃភាពតានតឹងរវាងអាមេរិកនិងចិននៅថ្ងៃសុក្រទី15ខែឧសភាដើម្បីការពារសន្តិសុខជាតិអាមេរិកការិយាល័យព័ត៌មាននិងសន្តិសុខអាមេរិករបស់រដ្ឋបាលលោកដូណាល់ត្រាំបានប្រកាសចាត់វិធានការមួយចំនួនសម្ដៅកម្រិតសមត្ថភាពរបស់ក្រុមហ៊ុននិងសាខានៅក្នុងការផលិតគ្រឿងផ្សំដល់សំខាន់មួយដោយប្រើបច្ចេកវិទ្យាអាមេរិកអៀងសុកមិនជួនព័ត៌មាន អាមេរិកចាំបាច់ត្រូវប្តូរវិធានការដើម្បីកុំឲ្យបច្ចេកវិទ្យាអាមេរិកទៅបំរើសកម្មភាពផ្ទុយនឹងផលប្រយោជន៍សន្តិសុខជាតិនិងនយោបាយការបរទេសរបស់ខ្លួននេះគឺជាប្រសាសន៍របស់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអាមេរិកដែលបានអះអាងទៀតថាសហរដ្ឋអាមេរិកធ្វើគ្រប់យ៉ាងដើម្បីទប់ស្កាត់វត្តមានរបស់ក្រុមហ៊ុនទូរគមនាគមន៍ចិនហូវ៉េនៅលើទឹកដីអាមេរិកពីព្រោះក្រុមហ៊ុនមួយនេះធ្វើការជាមួយនឹងរដ្ឋា
ដោយធ្វើយ៉ាងណាបិទគប់សមត្ថភាពរបស់ក្រុមហ៊ុនហួវៃមិនឲ្យមានភាពផ្សំទៅចាំបាច់ក្នុងវិស័យទូរគមនាគមន៍តែជាបច្ចេកវិទ្យារបស់អាមេរិកផ្ទាល់ប្រើបានទេក្រុមហ៊ុនណាចង់ផលិតចង់ប្រើធាតផ្សំមួយនេះនឹងចង់លក់គ្រឿងផ្គុំផលិតពីបច្ចេកវិទ្យាអាមេរិកទៅឲ្យហួវៃនិងសាខាក្រុមហ៊ុនបរទេសទាំងអស់នោះត្រូវតែសូមអនុញ្ញាតបានពីសហរដ្ឋអាមេរិកសិនទើបអាចលក់បានសម្រាប់អាមេរិក តាមរយៈវិធានការនេះហួវៃលែងអាចមានផ្លូវកិច្ចផុតពីការត្រួតពិនិត្យរបស់សហរដ្ឋអាមេរិកបានទៀតហើយកន្លងមកបើទោះបីជាជាប់ក្នុងបញ្ជីខ្មៅតាំងតែពីឆ្នាំ2014មកក្តីក៏ហួវៃនិងសាខាចំនួន116របស់ខ្លួននៅតែអាចពង្រៀងបំរាមរបស់អាមេរិកដោយបន្តប្រើកម្មវិធីព័ត៌មានវិទ្យានិងបច្ចេកវិទ្យាអាមេរិកបានដដែលតាមរយៈការបញ្ជាទិញផលិតផលពីក្រុមហ៊ុននៅបរទេស រដ្ឋាភិបាលអាមេរិកបានទុកពេលឲ្យក្រុមហ៊ុនបរទេសទាំងអស់បន្តផលិតគ្រឿងផ្សំគ្រឿងផ្គុំទាំងឡាយដោយប្រើបច្ចេកវិទ្យាអាមេរិករយៈពេល120ថ្ងៃបន្តទៀតគិតចាប់តាំងពីថ្ងៃសុក្រទី15ឧសភានេះតទៅនៅពេលចូលជាធរមានវិធានការអាមេរិកនឹងធ្វើឲ្យការផ្គត់ផ្គង់សម្ភារៈរបស់ក្រុមហ៊ុនហួវៃរអាក់រអួលយ៉ាងខ្លាំងក៏ប៉ុន្តែផលវិបាកមិនកម្រិតត្រឹមក្រុមហ៊ុនយក្សចិនមួយនេះទេក្រុមហ៊ុនតៃវ៉ាន់ដ
ដោយសារវិធានការនេះទំនាក់ទំនងអាមេរិកនិងចិនដែលតានតឹងស្រាប់អាចនឹងឡើងតានតឹងខ្លាំងជាថ្មីបន្ថែមទៀតជាក់ជាមិនខានរឿងអីថាមិនបានភារីព្រោះសង្គ្រាមជាចំហដែលគ្រប់គ្នាបានរងចាំហាក់បានឃ្លាតឆ្ងាយបន្តិចតាមរយៈការថ្លៃរបស់លោកដូណាល់ត្រាំកាលពីថ្ងៃពុធម្សិលមិញតែសួរថាតើភាពស្ងប់ស្ងាត់បន្តិចនឹងមានរហូតដល់ពេលណាទៅ បាគីពិនិត្យមើលដែលបានស៊ីជម្រៅបន្តិចទៅភារីអ៊ីរ៉ង់ក្តីរឿងអាមេរិកក្តីគ្មានភាគីណាមួយចង់មានសង្គ្រាមរវាងគ្នាទេការដែលលោកត្រាំបានសម្លាប់ម្ដងស្នៃអ៊ីរ៉ង់កាសឹមសូឡេម៉ានីក្នុងទឹកដីអ៊ីរ៉ាក់ក្រន់ជាការប្រងៀនមួយចំពោះអ៊ីរ៉ង់នឹងចលនាគ្រប់គ្រងអ៊ីរ៉ង់នៅក្នុងតំបន់តាមរយៈការសម្លាប់ម្ដងស្នៃសូឡេម៉ានីអាមេរិកសង្ឃឹមបង្កើតឲ្យមានឡើងវិញនៅសមត្ថភាពកំញើញ ចំណែកអ៊ីរ៉ង់គ្មានជំរឿអ្វីផ្សេងក្រៅពីធ្វើការវាយបកវិញទេតែគេសង្កេតឃើញថាចម្លើយតបរបស់អ៊ីរ៉ង់ហាក់មានកម្រិតនិងមានការថ្លឹងថ្លែងគេសង្កេតឃើញថានៅក្នុងការវាយប្រហារដោយក្របមីស៊ីនប្រឆាំងនឹងមូលដ្ឋានយោធាអាមេរិកក្នុងទឹកដីអ៊ីរ៉ាក់អ៊ីរ៉ង់បានបញ្ជាការសម្លាប់ទាហានអាមេរិកកាំងដោយយកតែអាគារឃ្លាំងស្តុកអាវុធឬគ្រឿងសព្វាវុធធ្វើជាផ្ទាំងស៊ីប៉ុណ្ណោះប៉ុន្តែអ៊ីរ៉ង់
ទៅទួលស្គាល់ពីការវាយប្រហាររបស់អ៊ីរ៉ង់និងបានបញ្ជាក់ច្បាស់ច្បាស់ថាគ្មានតែហ៊ានអាមេរិកកាំងណាម្នាក់បានស្លាប់នោះទេលោកត្រាំបានសារតបពីការគ្មានស្លាប់តែហ៊ានអាមេរិកឬអ៊ីរ៉ាក់និងបញ្ជាក់ថាអ៊ីរ៉ង់ហាក់បានដកថយដែលលោកត្រាំចាត់ទុកជារឿងល្អសម្រាប់ភាគីពាក់ព័ន្ធនិងសម្រាប់ពិភពលោក គេមិនដឹងថារវាងអាមេរិកនិងអ៊ីរ៉ង់ពេលនេះអ្នកណាមានប្រៀបជាងនរណាទេអ្វីដែលគេអនុញ្ញាតបានគ្មាននរណាម្នាក់ចង់បាក់មុខបាក់មាត់ដោយសារនរណាម្នាក់ទេគ្រាន់តែថាម្នាក់ម្នាក់ហាក់មានការថ្លឹងថ្លែងនិងប្រយ័ត្នប្រយែងចំពោះប្រតិកម្មរបស់ខ្លួនណាភារី ចាអគុណធីរ៉ាយ៉ាងណាមិញលោកត្រាំមិនបានប្រើគ្រាប់មីស៊ីលតបទៅនឹងអ៊ីរ៉ង់វិញនោះទេប៉ុន្តែលោកក៏បានបន្តប្រើទណ្ឌកម្មសេដ្ឋកិច្ចដាក់ទៅលើអ៊ីរ៉ង់ផងដែរ តើនេះជាជម្រើសសមស្របឬទេនឹងថាតើលោកត្រាំសង្ឃឹមថាទទួលបានអ្វីពីជម្រើសមួយនេះគុណធីរ៉ា
តាមពិតទៅភេរីជំរឿមបន្តប្រើទណ្ឌកម្មសេដ្ឋកិច្ចដើម្បីសង្កត់កអ៊ីរ៉ង់របស់លោកត្រាំមិនមែនជារឿងថ្មីទេព្រោះលោកត្រាំបានធ្វើដូចនេះតាំងពីមួយឆ្នាំកន្លងមកហើយពលតាំងពីឆ្នាំ2017ដែលលោកត្រាំបានដកអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ចុះហត្ថលេខាឆ្នាំ2015ដោយភេរីដឹងរួចហើយថាលោកត្រាំបានចាត់ទុកកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ឆ្នាំ 2015 ជាកិច្ចព្រមព្រៀងមួយដែលនៅមិនទាន់គ្រប់ជ្រុងជ្រោយនៅឡើយទេអ្វីដែលលោកត្រាំចង់បានគឺកិច្ចព្រមព្រៀងថ្មីមួយដែលមិននិយាយតែរឿងដូចគ្នាទេតែត្រូវដាក់បញ្ចូលបន្ថែមដែរនៅក្រមវិសិលនិងឥទ្ធិពលរបស់អ៊ីរ៉ង់នៅក្នុងតំបន់លោកត្រាំតែងបញ្ជាក់ម្ដងជាពីរដងថាលោកគ្មានបំណងណាមួយដើម្បីធ្វើឲ្យមានការផ្លាស់ប្ដូររបបដឹកនាំនៅអ៊ីរ៉ង់សព្វថ្ងៃទេតែភេរី ក្រុមអ្នកវិភាគមិនបានយល់ឃើញដោយលោកត្រាំឡើយដោយគេនៅតែគិតថាការដែលលោកត្រាំបន្តប្រើយុទ្ធសាស្ត្រសង្កត់កអ៊ីរ៉ង់ដោយទណ្ឌកម្មសេដ្ឋកិច្ចគឺក្នុងគោលដៅរំលំរបបដឹកនាំអ៊ីរ៉ង់ពីខាងក្នុងមានន័យថានៅពេលពលរដ្ឋអ៊ីរ៉ង់គ្មានអ្វីច្រកក្រពះ ពួកគេនឹងងើបបះបោប្រឆាំងរដ្ឋាភិបាលយ៉ាងណាក៏ដោយក្រុមអ្នកវិភាគបានមើលឃើញថានៅក្នុងស្ថានភាពសព្វថ្ងៃពលតាំងពីក្រោយអាមេរិកសម្លាប់ឧត្តមសេនីយ៍កាសឹមសូលីម៉ានីក្នុងទឹកដីអ៊ីរ៉ាក់មកយុទ្ធសាស្ត្រច្រំដែលមួយនេះរបស់លោកត្រាំអាចនឹងពង្រឹងរបបដឹកនាំនៅអ៊ីរ៉ង់សព្វថ្ងៃទៅវិញទេព្រោះចង់ឬមិនចង់ពេលនេះពលរដ្ឋអ៊ីរ៉ង់គ្រប់ស្រទាប់វណ្ណៈនិងអ្នកនយោបាយគ្រប់និន្នាការ
Nari. ចាសសូមអរគុណគួយគុនធីរាសម្រាប់បទអន្តរាគមន៍ក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅរាត្រីនេះយើងមកបတ်បញ្ចប់ព័ត៌មានអន្តរជាតិតាក់ទងទៅនឹងសមយុទ្ធជើងទឹករវាងចិននិងប៉ាគីស្ថានបានចាប់ផ្ដើមនៅថ្ងៃច័ន្ទនៅថ្ងៃច័ន្ទម្សិលមិញនៅក្នុងគ្រាដែលសមុទ្រនៅក្នុងដែនសមុទ្រអារ៉ាប់ដែលស្ថិតនៅភាគខាងលិចប្រទេសឥណ្ឌានៅក្នុងសមយុទ្ធជើងទឹកនេះចិនបានបញ្ជូននាវាចំនួន 5 គ្រឿ